សណ្ដាក់អត់មានគេសំឡងថាប៉ះសណ្ដាប់សន្តិសុខThank you.
ទេបងជិះខាងមុខបាញ់ដាក់អូអូណាញ់យាយអើយបានហើយទូដាក់ទូចង់ទៅយើងដាក់ចង់ទៅដាក់ខ្លួនទៅចាឡើងលើទៀតទូដាក់ว่าจะชี้ยืดกลับเนี่ยแหละ